យើងលើកដៃបួងសួងឡើងបាទបាទហើយស្ងាត់ស្ងាត់ទៅថាសុំពុយជ័យបាទញ៉ាល្មងណានេះបាទដូច្នេះសូមឲ្យបាទអ្នកទាំងពីរបាទទៅខាងមុខបាទជួយទៅខាងមុខដើម្បីនឹងជួយតែជួយទៅទៅមកបាទឥឡូវលោកមានគុណលោកអាចត្រឡប់ទៅទទួលភ្ញៀវហើយត្រឡប់ទៅខាងខាងណាហើយទៅលោកវិញបាទយកអ្នកខ្លួនពូអាត្មាមែនបាទទុកទៅឯងទៅភ្ញៀវបាទហើយឯដាល់ឯដាល់នឹងឆ្អែតអត់ឃើញបាទផ្លែលីគឺតំណាងឲ្យមានបានណាតែមើលទៅណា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 បាទចាំខ្ញុំរាប់ជូន13សូមមានតន្ត្រីដែលចំពោះគ្នាទៅវិញទៅមកបាទ1 2 3បាទតន្ត្រីគ្នាទៅវិញទៅមកឲ្យគ្រប់3ដងបាទគ្រប់3ដងបងបាទបាទជួយមកឲ្យទៅថាយើងស្រឡាញ់គ្នារហូតអរគុណអើយខ្ញុំឯកាឲ្យមកចាំពីពេលនេះទៅបេះដូង2ធ្វើតែ1ទេណាអត់ឈប់សិនអត់ទាន់បញ្ចប់ទេយ៉ាងសូមបងទាំង2បាទរំកិលខ្លួនបាទទៅចិត្តគ្នាបន្តិចម្ដងបន្តិចម្ដងអញយល់ដែរកូនស្រីឈៀនមួយជំនៀងទៅមុខបាទកូនកំឡោះឈៀនមួយជំនៀងមកដែរសូមឲ្យចាញ់គេបាទហើយដៃម្ខាងកាន់អីបាទកាន់ជីកូនស្រីដៃម្ខាងដាក់លើស្មាហ្នឹងបាទស្មាមិនឡើងអត់ទេដៃខាងនេះបាទបាទហើយកូនកំឡោះបាទដៃម្ខាងខាងនេះគឺយើងអោបចង្កេះគេឲ្យណែនបាទចាប់ពីពេលនេះទេរបស់យើងហើយអត់មានបបពីណាទីទេបាទបាទអោបឲ្យណែនសិនបាទអូយចង្កេះទល់នឹងចង្កេះបាទ
ចឹងណាខ្ញុំរៀបជូនដល់បីសូមបញ្ចុះគ្នាទៅវិញទៅមក1 2 3សូមសម្លេងអស់សតោទាំងគ្នាអត់ដល់ហើយទេបាទសួនដែរណាបាទសួនដែរគ្រូជើញអ្នកដែលមានគូបាទឡើងរំហើយចប់ពីបាត់ហ្នឹងទៅវាលើកបោះការហើយសូមគ្រូជើញដល់ដល់សុភិនារីសុភិបរបស់ទាំងអស់បាទមកចាប់ការហើយនឹងមានអង្គប៉ាវបាទចំនួន $100ផងដែរសូមអរគុណណា